hay ក្បាច់អឺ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 អត់លុបដៃចូលគាត់អ៊ីអាក់មិនអើមិនអើស្ញាំញ៉ាំមកការីកុនញ៉ាំនេះទុកទៀមពេញខ្ញុំយកតកាងារមកធ្វើមិននេះពីសិនមើលកូនចង់ទៅយកអីមិនចង់ទៅក្រូចញ៉ាំមិនដល់ដល់មកវិញញ៉ាំក្រូចអូប៉ាណាជុំជុំអូខេសុខីបាយដល់ខាត់ខ្ញុំចាំស្រួយលុយไปกันได้ไหมงานโฮแหละหลังนี Hãy subscribe cho
ខ្ញុំអត់ជាតិអង្គខំភិតអង្គភិតចាស់ដែរខ្ញុំអត់ខ្ញុំអត់ជាតិ